ថាជា10នាទីពីខេត្តមកដល់សានសុកយានអ៊ីអូសានសុកយានសោតហ្នឹងសោតបល័យលោកអ៊ូសានហ្នឹងបាទបាទតរយៈពេលត្រឹម10នាទីបាទបាទ10នាទីទួចអីណាសោតបល័យហ្នឹងហើយ15នាទីក្រោយពីកំពង់ឆ្នាំងមកដល់ភ្នំពេញផ្លែមបាទទីជាហ្នឹងគឺវាលឿនខ្លាំងហ៎បងលឿនខ្លាំងតែម្ដងម៉ោង10:40បាទយប់ដែរបាទយប់បាទដល់យើងមកដល់នេះប្រហែលជាម៉ោង 10:50 ឬចាស់ចាស់គាត់និយាយថានៅពេលដែលយើងប្រើវិជាពង្រួញដីយ៉ាងទៅវាធ្វើឲ្យសัตว์ខ្លះគៀបគ្នាងាប់ព្រោះសัตว์ខ្លះគ្នាដូចថាក្តាមក្តាមមិនត្រូវការនៅក្នុងរុនក្តាមបាទសัตว์កែបសัตว์ខ្យងសัตว์ត្រីគ្នានៅក្នុងរុនដល់យើងពង្រួញដូចយើងសកត់បាល់អញ្ចឹងណាបាទបាទយើងសកត់ទៅបាល់វាសប៉ែតឲ្យសัตว์ហ្នឹងវាអាចនឹងងាប់អង្គុយទុំលើក្បាលឡានហ្នឹងមកសស្គុះតតូតតូអានេះសស្គូតតូកណាត់សពីលើចិត្តអត់ដឹងថាប្រុសដឹងផងស្អីបែរខ្នងនឹងហាយបុកគូហ្នឹងគូគូឯណាគូបរះគេតាថាគូថាមិនគូទេបរះយើងបោកមកវិញអត់មានឃើញគូឈាមតាមតនៈក៏អត់មានបរះហ្នឹងក៏អត់ឃើញគូក៏អត់ឃើញបោកវិញបរះក៏អត់មានគូក៏អត់មានដែរបុកឡានឡានខ្ទេចហ្មងឡានខ្ទេចទ្វាមច្រៀងឡានឡង់សឺហ្នឹងវាមកទុំមានឡង់សឺទៅចាស់ហើយយូរហើយបាទអញ្ចឹងរហូតដល់ថ្ងៃសិលពេញបងអីអីគឺឡានវាឆេះមកវាឆេះខ្លួនឯងមកយកអាដបូលយកយកតែមែនតើមែនខ្យល់ទេអត់មានខ្យល់ទេទាំងមីងខ្ញុំទាំងម៉ាក់ធរខ្ញុំគាត់ឃើញគាត់រត់ចូលក្នុងបន្ទប់យំបណ្ដោយសូមអនុញ្ញាតគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់ក៏ដូចជាការនិយមគាំទ្រនៅ Page របស់ Diamond Media នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេមចំណូក្នុងកម្មវិធីរាត្រីរន្ធត់ចារួមជាមួយនឹងខ្ញុំនៅនាវិនបានវិលមកជួបអារម្មណ៍ពុកម៉ែបងប្អូនសាជាថ្មីវិញហើយក្នុងកម្មវិធីរាត្រីរន្ធត់នៃសប្តាហ៍នេះផងដែរចាចាំងពីសប្តាហ៍ដែលយើងបានជួបគ្នាណាចាលោកជំនួយអើវិថាសប្តាហ៍នេះយើងបានណាត់គ្នាមុននិយាយតាមត្រង់យ៉ាងហ្មងចាណាត់គ្នាមុនអើខ្មៅពិធីការនេះអ្នកកំងចានេះខ្ញុំសុំកំងឲ្យដូចគ្នាហ្នឹងហើយអត់អីបើប្រាប់មុនចឹងបានតែកំងសអចេញសកំងខ្លាខ្លោកចេញខ្លាខ្លោកចាតែស្អីនៅពេលដែលយើងពាក់អពរដូចគ្នាទៅរៀងស៊ីគ្នាចឹងណាចាបាទចឹងយើងសំណេះសំណាលប៉ុណ្ណឹងចាស់យើងទុកឱកាសឲ្យភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះដែលសារតែគាត់មានសាច់រឿងផ្ទាល់ខ្លួនដែរណាណាមានចា៎រឿងផ្ទាល់ខ្លួនហ្នឹងមានរឿងតំណក្នុងគ្រួសារទេរឿងណែពាក់ព័ន្ធទៅនឹងរឿងអបិយជំនឿបាទអញ្ចឹងដើម្បីយើងចង់ដឹងថាតើភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះគាត់មានសាច់រឿងយ៉ាងណានោះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកដីធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករពេលហាក់រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងដឹកបោកគេហាក់ខានភ្លៀងប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកប់ជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងថ្លោះក្រិចស្បឹកស្រពន់រមួលសាច់ដុំចុកឬសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជាដើមរ៉ាម៉ាឌីកាលាបរិទ្ធកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដៃជះការពារអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹម Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយ
ការពារបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្វេហេតុផ្សេងផ្សេងដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាកធម្មពលត្រៃគប់ដៃជះជាសកម្មរំលីកម្មនៃបរិស្ថានថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទហេសួរបាទចាជម្រាបសួរបងប្រុសចាសក់ស្អាតសក់សក់ទាំងកាត់សក់ទាំងកាត់ហ៎បាទស្ដាយខ្ញុំគំតាចាស់ទេខ្ញុំឲ្យខ្ញុំចង់អាម្ដុំទៅនឹងតែខ្ញុំថាយើងអាយុច្រើនណាយើងអាយុច្រើនណាគេចង់យ៉ាងស្អាតរបស់គេតាហើយបើបានកបិលអីមួយខាងទៀតមកមិនបាច់ទេដើរកាត់ផ្សារកាត់អីហ្នឹងគេមើលងប់គេមើលគេជីទេបាទឥឡូវគេនិយមសក់ម៉ូតហ្នឹងណាបាទមែនអ្នកសិល្បៈណាខ្ញុំពីមុនខ្ញុំធ្លាប់ចូលតែអញ្ចឹងបាទតែយើងឈប់អូខាងឲ្យដែរពីមុនខ្ញុំដូចជាដឹកនាំតួតិចតួអញ្ចឹងអញ្ចឹងបាទអូខាងដរិចទ័រហ៎មែនទេយើងដឹកនាំតួទៅឲ្យក្រុមលទ្ធកម្មគាត់ចង់បាទបាទចង់និយាយថាយើងអ្នកម៉ៅការឬក៏យ៉ាងម៉េចយើងអ្នកដល់ខាងលទ្ធកម្មឬក៏អ្នកដរិចទ័រគេត្រូវការតួមួយអ្នកមួយអ្នកអញ្ចឹងអូយើងអ្នករើសយើងមានតួឲ្យខាងលទ្ធកម្មឬយើងមានតួគេបាទបាទចាអូខេបាទយើងកាន់តួអីចាចាកាន់តួចាគាត់កាន់តួខ្ញុំជឿនៅតួកាន់វិញចាអើបងអូនជើញពីខាងណាមកវិញដែរអឺពីខាងសានសុកមកវិញសានសុកណាមានឈ្មោះអីដែរអឺខ្ញុំឈ្មោះអ៊ីលស្រីសុភាបាទមកជំរាបសួរទៅទស្សនិកជនតិចណាតាបាទបាទជំរាបសួរពុកម៉ែបងប្អូនខ្ញុំបាទឈ្មោះអ៊ីលស្រីសុភាមកពីខាងសានសុកខាងសែនសុខបាទស្រុកកំណើតនៅហ្នឹងឬក៏នៅស្រុកកំណើតនៅស្វាយរៀងស្វាយរៀងបាទខេត្តស្វាយរៀងហើយក៏លើតែប្អូនមានសាច់រឿងចង់ចែកម្លេចដែរមានបងនឹងវារឿងផ្ទាល់របស់ខ្ញុំតែវាយូរឆ្នាំដែរបាទពាក់ព័ន្ធទៅនឹងវាមិនយូរវាតែ2000ឆ្នាំ2000ជាងនេះទេពាក់ព័ន្ធទៅនឹងអីដែររឿងដែលយើងជួបផ្ទាល់ទី1គឺសំលឹកពីរឿងខ្ញុំតែកំពុងឆ្នាំតែពូឆ្នាំខ្ញុំវាទៅធ្វើការទេប៉ុន្តែយើងចេញទៅពេលវាក្បាលល្ងាចដែរទៅវត្តមួយរឿងអីដែរពាក់ព័ន្ធរឿងអីដែរដូចយើងចង់សាកខ្លួនយើងហ៎ចង់សាកខ្លួនយើងទាញពេលវេលាចង់សាកខ្លួនយើងទាញពេលវេលាបាទយើងធ្លាប់រៀនអូយើងធ្លាប់រៀនតែវាមិនចេះណាស់ណាទេតែយើងចង់សាកតែសាកតែម្ដងនឹងហើយគឺយើងឈប់បាទចង់សុំជើញតែម្ដងបាទកាលពីរបាក់ឆ្នាំ2010 2017 2018យើងហ្នឹងខ្ញុំទៅដាក់វាំងននៅវត្តភ្នំសន្ទូចខេត្តកំពង់ឆ្នាំងខ្ញុំចេញពីល្ងាចហ្នឹងទៅប្រហែលជាម៉ោង5ល្ងាចហ្នឹងទេដល់ពេលដែលយើងទៅដល់នោះយើងរៀបចំដាក់ឲ្យលោកហើយអស់ចឹងហើយក៏ទៅមកទៅហើយអស់វាយប់ដែរបាក់ជាម៉ោង10ជាងហ្នឹងក៏ហើយគឺយើងចាប់ដើមធ្វើមកចេញពីវត្តមកវិញប៉ុន្តែពួកខ្ញុំក៏បានឈប់ឡានទិញភេសជ្ជៈអីញ៉ាំនៅតាមផ្លូវហើយខ្ញុំក៏ចង់សាកថាបើសិនជាធ្វើត្រូវគឺវាអត់អីទេតែខ្លាចថាធ្វើខុសមកឡានហ្នឹងខ្ញុំអ្នកតកងខ្ញុំតកងបើកឡានតែពេលហ្នឹងបាទខ្ញុំអ្នកបើកហើយក្នុងឡាន4នាក់អ្នកនឹងអង្គុយមុខហ្នឹងគាត់ដេកបាត់ហើយពេលខ្ញុំចេញមកវិញតែពួកគាត់ព្យាយាម
អ្នកខ្លះលេងហ្គេមហ្នឹងទៅអ្នកខ្លះទៅក៏គាត់ហូបភេសជ្ជៈអីទៅណាដេកហ្នឹងទៅខ្ញុំដឹងបើខ្ញុំសម្រាប់នឹងមុខហើយយើងចង់សោតក្នុងចិត្តណាតែបានមែនបានជោគជ័យមែនវាប្រើចំណាយពេលប្រហែលជាថាជា10នាទីពីខេតមកដល់សានសុកយានអីអូសានសុកយានអូសាច់រឿងប្អូននោះដូចជាខាងកាមេរ៉ាខ្ញុំធ្លាប់ប្រាប់ខ្ញុំដែរថារឿងសោតបល័យលោកអៅសានហ្នឹងហ៎បាទមានអ្នកខ្លះហូបវិយាអ្នកខ្លះហូបភេសជ្ជៈហ្នឹងសេដាមកសទុះថាមកដល់ហ្នឹងហ៎បាទយំគេអត់ជឿទេហើយយើងពេលធ្វើការហើយហ្នឹងគឺចេញមកគឺមើលមកអស់គ្នាទេបើថាខ្លះក៏ដេកទៅខ្លះទៅលេងហ្គេមផឹកនៅក្នុងឡានខ្ញុំតែមកអត់ហូបអីទេបាទបាទបន្តពីមិញតិចទៅបាទឡើងហូបអីហ្នឹងបាទបាទបើកឡានឯមិញបាទបាទដល់ពេលខ្ញុំបើកឡានក៏ខ្ញុំហូបទឹកសុទ្ធអីធម្មតាទេអត់ហូបប៉ះពណ៌គ្រឿងស្រវឹងទេបាទរហូតទៅចេញមកគាត់ក៏គាត់ដឹងថាមកប្រហែលតែប្រហែលណាក៏ដេកទៅគាត់ដេកចឹងថាប្រហែលជា10នាទីខ្ញុំក៏យំមុនខ្ញុំចេញឡានមកនោះខ្ញុំសោតហើយហើយចាហើយក៏ដូចខ្ញុំនិយាយថាបើមិនជាត្រូវអត់អីទេបាទតែបើមិនជាខុសមួយឡានហ្នឹងគឺទៅទាំងអស់ត្រូវឯខុសហ្នឹងបងអូនចង់សម្ដៅថាម៉េចដែរបើមិនយើងសោតទៅវាត្រូវបាទបាទប៉ុន្តែខ្ញុំចាំច្រើនជាងបាទចាំជាច្រើនខ្ញុំភ្លេចប៉ុន្តែក៏ខ្ញុំមានគ្រូដែរសោតហ្នឹងសោតបល័យលោកអ៊ូសានហ្នឹងបាទបាទបល័យហ្នឹងសោតថាម៉េចយំទៅវាយូរដែរភ្លេចហើយខ្ញុំតាំងពីខ្ញុំធ្វើអានឹងជោគជ័យម្ដងមកគឺខ្ញុំបោះខ្ញុំលែងកាន់ទាំងអស់អញ្ចឹងបាទពាក់ព័ន្ធទៅនឹងការបង្រួញដីឬក៏យ៉ាងម៉េចយើងបើអាចថាបង្រួញក៏អាចថាបានដែរបងតែគួរតែចាំចូលកម្មវិធីអញ្ចឹងគួរតែចាំបល័យហ្នឹងឬក៏អាចចង់ចែករំលែកយំទៅអត់ចង់ទេអញ្ចឹងហ៎បាទព្រោះបល័យយើងអញ្ចឹងវាមិនចេះថាដូចធរប្រពុតចេះចែកបានណាបងបាទហើយក៏ណាបើយើងអត់ចង់ចាំឬអត់នេះក៏ល្អដែរអញ្ចឹងបាទកុំចាំក៏ល្អបងរៀនរយៈពេលប្រហែលថ្ងៃបានចេះបល័យនឹងបងអាហ្នឹងខ្ញុំរៀនគ្រូខាងនៅកពតវិញត្រូវជពូរៀនប្រហែលថ្ងៃបងយូរដែរបងរៀនយូរដែរបានចាំបាទតែចាំហើយមិនក៏ព្រិចរៀនយ៉ាងនេះវាយំទៅយើងប្រើតែម្ដងហ្នឹងគឺយើងចោលបាទហើយយើងក៏ថាបើយើងធ្វើហើយបើមិនថាយើងកាន់មានថារៀបអាសនៈរៀបអីអាហ្នឹងយើងអាចមានផ្លូវក្នុងវាកាន់អីអញ្ចឹងណាតែយើងថាអត់ទេខ្ញុំមិនគាត់តែចង់ដឹងចេះខ្ញុំប្រើហើយខ្ញុំចោលខ្ញុំឈប់ខ្ញុំឈប់ចង់សុខពាក់ព័ន្ធជាមួយនឹងការសោតនៅពេលដែលបងទៅកម្មវិធីនៅកំពង់ឆ្នាំងគ្នាបងមានទាំងអស់5នាក់ទាំងបងជាតកូន4នាក់បាទចឹងកម្មវិធីទៅធ្វើការអង្គុយខាងមុខ2អង្គុយខាងក្រោយ2បាទចានៅពេលដែលបងមុននឹងចេញពីកំពង់ឆ្នាំងមកបងបានសោតបល័យដើម្បីពង្រទាញពេលវេលាបាទឲ្យពីភ្នំពីកំពង់ចាមមកភ្នំពេញនឹងដល់រយៈពេលត្រឹម10នាទីបាទ10នាទីទូចឯណា10នាទីដល់ថា15នាទីចុះបាទបាទអញ្ចឹងបងសោតបល័យនឹងហើយ15នាទីក្រោយពីកំពង់ឆ្នាំងមកដល់ភ្នំពេញភ្លាមបាទចុះអ្នកដែលគាត់ធ្វើដំណើរជាមួយបងគាត់មានប្រតិកម្មយ៉ាងម៉េចដែរបងដូចជាអ្នកពីអ្នកក្រោយវាហូបភេសជ្ជៈអញ្ចឹងពេលលេងហ្គេមចាវាគួយឈ្ងោកហើយមួយទៀតដេកគាត់អស់កម្លាំងចាហើយក៏ខ្ញុំពីតែយើងចេញមកគឺយើងឃើញទាំងអស់ឃើញមិនដឹងនៅតាមផ្លូវអូអាគេបុកគ្នាបើស្លាប់ហ្នឹងវាយូរណាស់ដាច់កកដាច់អីចឹងណាអូឈើព្រៀតមកតែខ្ញុំបើសិនជាពេលខ្ញុំស្លន់ចាអធិស្ឋិតបងបងជួយរៀបរាប់ពីចាប់ដើមដំបូងតិចព្រោះមិញបងនិយាយរៀងអាក់ខ្ញុំចង់ឲ្យបងបកស្រាយអាពីដល់ពេលដែលបងសុទ្ធបល័យនឹងហើយបងឡើងលើឡានបងជួបហេតុការណ៍អីខ្លះសូមបងបកស្រាយមួយចាបាទពេលខ្ញុំ
មុនជិះមកខ្ញុំសួរបល័យហើយបាទហើយក៏ជាប់យើងជិះឡានមកហេតុការណ៍ដែលជួបវាមានច្រើនពួកអ្នកនៅក្នុងឡានអ្នកខ្លះក៏ដេកណាគាត់លេងហ្គេមអីហ្នឹងទៅក៏អត់មានខ្វល់មួយយើងទេយើងបើសិនហើយហេតុការណ៍បើសិនទីខ្ញុំ slot តក់ slot អាចនឹងមានហានិភ័យប្រសាសោតហ្នឹងគឺមានថាពង្រួមគឺសម្រាប់សត្វនៅក្នុងដីឬនេះហើយហើយមួយទៀតគឺយើងឃើញតាមផ្លូវវាច្រើនដូចជាខ្មោចតែគាត់ស្លាប់តៃហោងអីចឹងតាមផ្លូវបើសិនយើងអ្នកបើកនេះ slot អាចនឹងរេចកោតឬក៏មិនទៅមានបញ្ហាទាំងអស់តែយើងអត់អីដែរពេលដែលបងសោតបល័យហ្នឹងបាទបងបល័យហ្នឹងធ្វើឲ្យយើងបើកតែបុកអត់ទេអត់បុកទេអត់បុកទេអត់បុកទេគាត់ថាឃើញយើងឃើញបាទប៉ុន្តែគេមិនមែនមកឈើបាំងយើងទេចាគេមិនមែនមកឈើបាំងយើងពាំងឲ្យយើងបុកទេវានៅតាមផ្លូវយើងគៀនពោះសត្វអស់ហ្នឹងវាអត់អត់ហ៊ានមកនៅមុខឡាននឹងទេពោះឡានគេយើងងន់យើងទិញគេយើងមានដាក់របស់នៅលើផ្លូវយើងធម្មតាចឹងបាទផ្លូវជាធម្មតាហ្នឹងខាងឆ្វេងដៃក៏មានមនុស្សខាងស្ដាំដៃក៏មានបាទតែសត្វតែមនុស្សហ្នឹងជាអមនុស្សបាទជាអមនុស្សទាំងអស់មិនមែនយើងទៅស្រស់ស្រស់ទៅឈើឈើយើងឃើញសត្វតែអមនុស្សទេហើយបើសិនជាអ្នកដែលស្មារតីអន់ខុសពីខ្ញុំគឺអាចនឹងបញ្ហាភ័យ slot នឹងមានហានិភ័យនឹងបើហើយរហូតខ្ញុំមិនម្ដងពេញក៏ពួកអ្នកនៅក្នុងឡានគាត់អត់ជឿដែរតែមើលមកទៅមកប្រហែលពេលខ្ញុំដល់ពេលខ្ញុំមានម្ដងអ៊ីអនពី30ហ្នឹងគឺខ្ញុំជួនជាងដាក់នៅផ្ទះគាត់ចិននោះក៏គាត់ស្ងល់ថាគាត់ដេកទៅបានបន្តិចហ្នឹងមិនដល់លឿនម៉េះខ្ញុំថាមើលមកទៅរហូតដល់គាត់ហ្នឹងខ្លាចខ្ញុំដល់ឥឡូវមិនថាខ្លាចនេះគាត់អត់ឃើញមកវិញគាត់អត់ហ៊ានជិះឡានទេចុះអ្នកដែលគាត់ញ៉ាំភេសជ្ជៈនឹងគួយលេងហ្គេមហ្នឹងគាត់ហ្នឹងនៅ slot ទាំងអស់ហ្នឹងអូ slot ភ័យអស់ហ្នឹង10នាទីបាទវា slot ភ័យអស់ហ្នឹងបើសិនជាទស្សនិកជនអាចនឹងឆ្ងល់ដូចនឹងខ្ញុំថោថា10នាទីយើងនៅលើក្នុងឡានយើងដៃយើងកាន់ចកោតចឹងចាហើយយើងឃើញអមនុស្សនៅឆ្វេងនៅស្ដាំនៅរហូតដល់ផ្ទះ10នាទីជាងគឺវាលឿនខ្លាំងហ៎បងលឿនខ្លាំងតែម្ដងបើយើងនិយាយថាដល់យើងបើកកុងតោចិត្តកុងតោប៉ែតប៉ុន្តែពេលវេលាគឺវាមិនដល់លឿនបាទបើកភ្លាមដល់កន្លែងនឹងភ្លាម10នាទីជាងលឿនមែនតើណាបងពីកំពង់ឆ្នាំងមកផ្លូវសានសុកវាលឿនមែនតើចាខ្ញុំចង់ឲ្យបងបញ្ជាក់ឲ្យច្បាស់ជាងនឹងតិចព្រោះខ្លាចប្រិមិត្តយើងគាត់ស្ដាប់ទៅគាត់យល់បាទបាទព្រោះមិនដឹងថាចង់និយាយពីតាណាឲ្យប្រកបអញ្ចឹងដំណើរដើមតងហ្នឹងគឺបងចង់និយាយអំពីបាលីបង្រួញដីបាទទីតាំងដែលបើកមកពីកំពង់ឆ្នាំងបាទមកដល់អ៊ីអនសែនសុខអ៊ីអនសែនសុខបាទបាទក្នុងចន្លោះដែលចេញពីនោះមកដល់នេះពីនោះម៉ោងប្រហែលហើយមកដល់នេះម៉ោងប្រហែលខ្ញុំចេញនោះប្រហែលជាម៉ោងហើយយើងមក10 40ម៉ោង10 40បាទយប់ដែរបាទយប់បាទដល់យើងដល់នេះប្រហែលជាម៉ោង10 50ជាងទីទួចទេអូអញ្ចឹង10នាទីជាងមែនណាបាទហើយបងអូនថាឃើញអមនុស្សហើយឃើញមនុស្សស្លាប់ហ្នឹងឃើញក្នុងលក្ខណៈបែបណាគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ឬក៏បងអូនមានអ្វីពិសេសដែលមើលឃើញយំទៅគាត់គ្រោះថ្នាក់ចរាចរណ៍គេគាត់ស្លាប់ហើយគេទៅអស់ដែលមានអ្នកនៅឈើយាមតាមផ្លូវឈើចាំដូចថាជាងកបជាងអីចឹងដូចតែឃើញខ្មោចអីចឹងបងអូនឃើញហ្នឹងមិនមែនអ្នកគ្រូថ្នាក់ភ្លាមភ្លាមទេអត់ទេមិនមែនអ្នកគេបុកហ្នឹងទេគេស្លាប់យូរហើយហើយតែនៅតាមផ្លូវវាមានហើយបាទតែហ្នឹងក៏ឲ្យប្រិមិត្តយើងស្ដាប់ទៅច្រឡំរឿងវែងប៉ុន្តែបងនិយាយខ្លីបាទយំទៅ
បកបកស្រែវិញវិញក៏អត់កើតបាទចាព្រោះមកថាយើងធ្វើយើងចេះហើយយើងបោះចោលហើយយើងលើកនឹងយកមកនិយាយឲ្យវាច្រើនទៀតក៏អត់កើតក៏អត់ចង់បរិហាញហើយបល័យនឹងចេះពីណាមកចេះពីគ្រូនៅខាងកពតពូហើយពូបាទគាត់តែខាងគ្រូដែរគាត់គ្រូគាត់គ្រូគាត់អូនបុសលោកពីកំពង់ឆ្នាំងគាត់ទៅនោះគាត់ចេញពីកំពង់ឆ្នាំងគាត់ទៅកពតបាទដល់គាត់ទៅពុកគាត់សក្កេតដែរគាត់សក្កេតតែឥឡូវគាត់សុខគាត់សក្កុតតែសក្កេតគាត់ចេះហ្នឹងគាត់ចេះប៉ុន្តែគាត់អត់ដែរប្រើបាទក្នុងឡានដែលបងអូនជិះហ្នឹងមានប្រហែលអ្នកដែរ4មក4អ្នកបាទបច្ចុប្បន្នហ្នឹងគាត់នៅជុំនេះនៅជុំនេះរស់ទាំងអស់រស់ទាំងអស់បាទនេះបើសិនជាបងប្រុសអាចអញ្ជើញកម្មវិធីនេះខ្ញុំមិនដឹងថាបងមានរឿងនឹងមកនិយាយនេះខ្ញុំបើអាចចង់អញ្ជើញបងទាំងពីរអ្នកដែលថាឬក៏បងដែលធ្វើដំណើរជាមួយបងម្នាក់ក៏បានពីរអ្នកក៏បានមកអង្គុយជាមួយគ្នាដើម្បីបញ្ជាក់ភាពការពិតទៅដល់ពុកម៉ែបងប្អូនក៏ទស្សនាអ្នកខ្លះចា៎អ្នកខ្លះគាត់មិនជឿគាត់គិតថាអូអានេះក៏ហក់តែបល័យប្រួយដីនិងបល័យបលៀងបទីងពេលវេលានេះខ្ញុំធ្លាប់ឮមែនចា៎បុកប៉ារបស់ខ្ញុំគាត់អ្នកលេងសិកអាហសកម្មគាត់រៀនជាមួយនឹងលោកគ្រូចាលោកតាមនីអីសីនៅខាងភូមិកលែនខាងសៀមរាបចាហើយអ៊ំរបស់ខ្ញុំហ្នឹងកៅឡុងកៃឡាយចាកាប់មិនមុតដុតមិនឆេះចាខាងផ្នែកសៀតហាសកម្មដូចគ្នាចាធ្លាប់លឺប៉ុន្តែមិនធ្លាប់ជួបទេបងចាកាប់មុតដុតឆេះដល់រៀនខ្ញុំគិតថាបើសិនជាជាមិត្តភក្តិឯអ្នកជិះឡានបាទហ្នឹងហើយបើសិនគាត់នៅរស់ជួយឲ្យគាត់មើលវីដេអូហ្នឹងទៅបាទអត់ទេបើសិនជាចេញខ្ញុំផ្ញើឲ្យគាត់បាទប្រាប់ថាឥឡូវហ្នឹងយើងជួយយកការពិតកុំកុហកណាកុំឲ្យប្រិមិត្តយើងគាត់ថាព្រួតគ្នារួមគ្នាកុហកហើយគាត់ជួយកម្មវិធីហើយចេះតែនិយាយចេះតែថាដល់ខ្លួនឯងណាបាទបាទអញ្ចឹងឲ្យគាត់បញ្ជាក់មកថាហេតុការណ៍ហ្នឹងវាពិតអត់ហើយសុំឲ្យសុំការពិតបាទបាទកម្មវិធីខ្ញុំសុំការពិតបាទបងបាទបាទខ្ញុំគិតថាបល័យហ្នឹងបងអូនប្រហែលជានៅចាំគាត់ថាដោយបងអូនលើកឡើងខាងដើមហ្នឹងថាបល័យខ្លះវាមិនមែនដូចយើងសូត្រមុនសូត្រអីណាធម្មតាខាងមុនអាគមគាថាគេតែងតែចែកខ្លះប៉ុន្តែគេមានដំណំហើយក៏គេមើលមនុស្សដែរអញ្ចឹងខ្ញុំគិតថាពេលចប់កម្មវិធីហ្នឹងបងអូនអាចចែកខ្ញុំបានចាពីព្រោះលោកចំណងគាត់អាសាទៅធ្វើកម្មវិធីនៅខេត្តចាចង់ឲ្យពេលវេលាលឿនអញ្ចឹងណាលឿនតែលឿនពេកស្រួលពិបាកទៀតណាអត់ទេខ្ញុំមើលមិនមិនខ្ញុំស្រួលធ្វើបាបកាមេរ៉ាខ្ញុំវិញព្រោះពួកនឹងធ្វើបាបខ្ញុំខ្លាំងខ្ញុំមិនមើលថា10នាទីខ្ញុំបរួយនៅធ្វើតែ5វិញបានអូឆ្នាំខ្ញុំនិយាយលេងណាបើសិនជាអាចចែកម្លែកបានក៏ចែកបើអត់ក៏អត់ដែរប៉ុន្តែខ្ញុំក៏មិនត្រូវការព្រើអីដែរព្រោះខ្ញុំខ្លាចខ្ញុំឮចាស់ចាស់គាត់និយាយថានៅពេលដែលយើងប្រើវិជាពង្រួញដីអញ្ចឹងទៅវាធ្វើឲ្យសัตว์ខ្លាចគៀបគ្នាងាប់បុកគ្នាងាប់អីចឹងណាវាបាបបាទវាបាបសម្រាប់ដំណាក់គេបាគេគេកាន់សិលដល់បាទគេកាន់សិលដល់ហ្នឹងគេព្រើតែក៏មិនព្រើរងថ្ងៃដែរគេព្រើរបស់ថាពីហ្នឹងតែគាត់ចាំបាច់បំផុតហ្នឹងហើយបាទព្រោះសត្វខ្លះគ្នាដូចថាក្តាមក្តាមមិនត្រូវការនៅក្នុងរុនក្តាមបាទសត្វកែបសត្វខ្យងសត្វត្រីគ្នានៅក្នុងរុនដល់យើងបរួញដល់យើងសកត់បាល់អញ្ចឹងណាបាទបាទយើងសកត់ទៅបាល់វាសប៉ែតឲ្យសត្វហ្នឹងវាអាចនឹងងាប់តែមែនឬក៏មែនក្នុងកម្រិតណាខ្ញុំក៏អត់ដឹងដែរបាទតែលើតែចាស់ចាស់គាត់ដំណាលអញ្ចឹងតែខ្ញុំគិតថាប៉ិតមែនបងដូចពីមុនពីមុនមកគិតលោកតាមនីអីសេះក៏ដូចជាលោកតាអីគេបងដែលល្បីល្បីនៅស្រុកខ្មែរយើងហ៎ចាលោកតាអ៊ូសានឹងអីហ្នឹងពេលតែគាត់ចង់ទៅណាទៅណីគាត់តែបរួយដីរួយអីឬក៏គាត់ឆ្លងពេលវេលាលឿនមែនតែនចាអាហ្នឹងវាជានេះរឿងផ្សេងរបស់គាត់គាត់ចាំបាច់តែមិនគាត់ចេះទៅរងថ្ងៃទេខ្ញុំនិយាយអញ្ចឹង
បើសិនជាចាំបាច់ចាបើសិនជាបងអាចបើហាប់នៅបល័យហ្នឹងបាច់ទាំងអស់ឲ្យយើងគ្រាន់ថាសង្ខេបតិចបាននេះបងឥឡូវចេះតើបើបើសិនជាបរួញនឹងពិបាកចាំបរៀនហោះវិញខ្ញុំចាំខ្ញុំបរៀនហោះអត់អត់ងាប់សាត់ទេហោះតើបរៀនចេះតងហោះបុកនេះលើអាកាសទៅបានទៀតខ្ញុំនិយាយរឿងរបៀបកំ្លែងនេះប៉ុន្តែក៏ជារឿងមួយដែលយើងត្រូវពិចារណាដែរណាបាទបងបាទអញ្ចឹងការបង្រួញដីគឺមានតែប៉ុណ្ណឹងឯណោះបាទបងបាទអញ្ចឹងរឿងបន្ទាប់រឿងបន្ទាប់បុកគូបុកគូណោះបាទបាទអញ្ចឹងបាទបាទពេលហ្នឹងបងស្លាប់ខ្ញុំទៅពីម្ពិញបងស្លាប់ទៅបច្ចុប្បន្នឡានទៅពីឡានតែទៅវិភកខ្ញុំមុនចេញទៅឲ្យហេតុសាយបាទប៉ុន្តែវាអត់អីដែរដល់ត្រុកដល់លូនមកហើយដល់ទៅយើងគិតថាវាមិនអីទេប៉ុណ្្នឹងតិចតួចហ្នឹងបាទដល់ទៅពេលថ្ងៃហ្នឹងបោជាគាត់បោជាគាត់ឯហ្នឹងហ្មងយើទៅចាំថ្ងៃបោជាប៉ុន្តែដល់ពេលល្ងាចល្ងាចហ្នឹងក៏យើងគេរៀបចំយើងដាក់លើមេនអីអស់ហើយក៏គិតថាឈៀងបោកមកខាងតលៀងនេះវិញមកលេងផ្ទះបងតិចសិនតែបងចរុំមួយទៀតក៏បោកមកក៏ជីកកាត់ពោកាត់អីយើងក៏វាមិនបានសុំអញ្ចឹងព្រោះសុកខាងអ្នកស្វាយរៀងក៏វាពឹងកែកែដែរបាទដល់ពេលដែលជីកមកហើយគឺយើងអង្គុយលេងរៀងងាយដែរទៅវិញក៏ជីកកាត់បោកនោះទៀតស្រាប់តែហីមិនបើកលឿនអត់មិនបើកលឿនទេផៃយឺតដែរទេអង្គុយទុំលើក្បាលឡាននោះមកសស្គុះមិនគួយបែរមកយើងគួយបែរមកធ្វើមុខបាទគួយបាទហើយយើងនេះវាមាត់វាប្លោយដែរស្រែកជេរគេបាទទៅស្រែកជេរគេហ្នឹងក៏ទៅត្រង់ហូតជេរនេះជេរថាម៉េចទៅយើងជេរជេរគេចាញ់គេអីចឹងវាយើងឃើញហ៎បងជេរគេចាញ់បាទជេរគេចាញ់ជេរវាអាក្រក់ដែរបាទមិនតែប្រយ័ត្នទៅទោះនឹងជឿនេះជេរជាខ្មោចមនុស្សប្រុសឬជាខ្មោចមនុស្សស្រីសោបសោស្គូបាទមានពាក់សោហ្មងអត់ដូចឲ្យមានសក់ហ៎តតូតតូអានេះសស្គូតតូកណាត់សពីលើចិត្តអត់ដឹងថាប្រុសឬស្រីបាទដឹងផងស្អីបែរខ្នងហ្នឹងអូបន្ទាប់ពីដែលលែងឃើញជាយើងជឿហ្នឹងលែងឃើញហ្នឹងបាទក៏ជីកទៅមុខទៅមុខទៀតបាទវាថាយើងជីកយឺតទៅមិនដូចយើងលឿនយើងដូចយើងដឹងថាយើងជន់តិចតិចទេតែមិនដូចលឿនដូចលឿនហ្នឹងហើយផ្លូវមានអីសម្គាល់បានថាលឿនយើងមានថាពេលដែលយើងជេរគេហើយហ្នឹងណាបាទយើងថារៀងដកកងទ័ពអត់លឿនទេកងទ័ពតែ20 40ហ្នឹងមានអីលឿនតែមកតែដូចលឿនហ្មងហើយក៏ខ្ញុំស្មានតែគេហ្នឹងដាក់អាប្រាអាគូតគូចោះចោះក្រុមខមហ៎បន្តែគេធ្វើផ្លូវហើយបូឡានេះវាភ្លឹងលឿងភ្លឹងលឿងវាមើលមិនសូវច្បាស់ទេស្មានតែដាក់អាបកគូលហ្នឹងមានបកគូលណាជដូនមួយខ្ញុំអង្គុយជិតថ្ងៃបកគូហ្នឹងគូគូហ្នឹងមិនមែនគូទេគូលប្រាស់គេតាបងខ្ញុំមកពីជីកពីក្រោយថាបុកគូក៏យ៉ែពឹបយ៉ែមកធ្លាក់បន្លាយទៀតធ្លាក់គូនឹងបន្លាយទៀតថាបើតិចទៀតទៅអស់ចាប់បដោយគាត់អស់ជួយគ្នាឡើងមកវាធ្លាក់នេះណាធ្លាក់កង់ក្រោយផុតពីហ្នឹងក៏បោកមកវិញមានប្រាស់ណាគូបាទហើយធ្វើឡើងខ្ទេចមកជាងបាត់ហើយចាប់ពេលបើកហ្នឹងអាចដឹងថាខ្ទេចអីចឹងយំទៅបុកភឺថាហើយប៉ាប្រាស់ប្រាស់ក៏មិនដឹងថាវានេះទេបងវាក៏មិនខូចខានអីបាទវាមិនខូចខានទេបា
មែននេះណាជម្រុលមួយខ្ញុំប្រកាយចង់ឆ្លោះទាំងគូគូថាគូថាមិនគូទេបរះបើមិនជឿមិនជឿក៏បងគាត់តែបគូគាត់តែអាយ៉ាពឹកធ្លាក់បលាយនឹងហើយក៏យើងជួយលើកគ្នាឡើងវាលើកគុតក្រោយទៀតហើយមកវិញក៏ដោះបាត់បាត់គូនោះសាសនាស្នាមឈាមមកដល់នោះក៏អត់មានអូអត់មានហ្មងតែឡានបងក៏ប៉ិតអស់ឡានគេប៉ិតតែបុកគោលោវារត់ទៅបាត់ហ្នឹងណាគោគោកំឡុងខ្លាំងណាស់លឺគាត់ប្រាប់ថាមិនធំហ្នឹងទេទូចដែរប៉ុន្តែបើសិនជាបុកទៅជាងាប់ឬក៏វាឃើញឈាមអត់មានឃើញឈាមទេអត់ឈាមទេបាទហើយវាទូចដែរហ្នឹងបើឡានទៅយប់បាទទៅយប់ម៉ោងប្រហែលខ្ទង់ប្រហែលដែរបងប្រហែលជាម៉ោង8 8 8 9ស្រុកស្រែតើ8 9ស្ងាត់ហើយស្ងាត់ហើយបាទបងឃើញមនុស្សអត់ដឹងថាប្រុសឬស្រីអង្គុយពីមុខឡានសិនបន្ទាប់មកបានបុកជាមួយនឹងកូនយើងបាទយើងនិយាយអាសរុះដែរជេរគេយីអីចឹងណាបងជេរតាមផ្លូវនឹងទៅបាទជេរនៅក្នុងឡានជេរមូលហេតុអីមិនត្រូវជេរយំទៅវាមិនឃើញម្ដងទេអម្ដងឃើញខ្មោចនឹងអាសាអង្គុយលើឡានហ្មងអាតែពេលនេះម្ដងទេតែក្នុងថ្ងៃតែមួយហ្នឹងចេញមកហ្នឹងឃើញមុនចេញមកផ្ទះបងមួយទៀតហ្នឹងឃើញម្សាហើយបាត់ម្សាបាត់ម្សាក៏យើងវាមានមួមកដែរមកធុះឃើញទៀតដល់ពេលជេយើងមានអ្នកស្មានហើយយើងវាផ្លេចទៀតបាទតែតែយើងគេឲ្យតមជេតតមជេគឺនេះហើយតែវាចំថ្ងៃយើងសយដែរផងតែបើអាពេលហ្នឹងបើសិនខ្ញុំគឺថាបុកបើសិនគឺគេឃើញគូហេតុអីយើងបកមកវិញអត់មានឃើញគូឈាមតមកតណាក៏អត់មានហើយចុះអ្នកដែលឃើញហ្នឹងគាត់ថាមិនទៅចឹងគាត់ថាគូគេពេលដែលយើងបកមកវិញហើយដល់អត់ឃើញហ្នឹងគាត់ថាមិនទេឡានអស់នេះឡានអស់នេះហើយផ្ទះគេបាត់ទ្វារអស់ហើយចឹងមានណាគាត់ថាជុំគោឃើញគោឃើញគោច្បាស់តែខ្ញុំចឹងពេលហ្នឹងអាបារះហ្នឹងក៏អត់ឃើញគោក៏អត់ឃើញបាទបោកបារះក៏អត់មានគោក៏អត់មានដែរវាផ្លៃថងផ្លៃថងអត់ឃើញបាទតែពេលបុកឡានឡានតិចហ្មងឡានតិចទ្វារមិនច្រៀងកូនរត់បុកទៅចំហៀងមកវិញយំទៅយើងជីវរត់សាររត់កាត់ឡានចេះរត់កាត់ឡានតែបើសិនបុកពីចំវាអត់ចំទេវាអត់បើអត់ចំបុកវាមិនចំគៀននេះវិញវាខាងស្ដាំវិញពេលនោះដោះស្រាយគ្នាមិនទេក្នុងឡានដោះស្រាយយើងបងខ្ញុំបកាយនឹងបកាយរឿងថាខ្ញុំថាបរះវាថាគូដល់ពេលបោកមកវិញគាត់អត់ឃើញគូអត់ឃើញបរះគឺចុះមើលទៅដល់បែបបើសិនគេអោសចូលផ្ទះក៏វាមានស្នាមអោសដែរបងងាយពីផ្ទះអ្នកសង្កណភូមិដែរយើងឆ្ងាយតែបងងាយដែរបាទវាចូល3 400ម៉ែត្រដែរណាឡើយយើងបុកនោះក៏គូបុកបើខ្ទេចវាប៉ុណ្ណេះហើយវាមិនក៏វាមិនរស់ដែររស់វាបាក់ជើងអត់អីតែវាពីខ້ອຍបាត់លឿនចាបាត់លឿនយកពេលមកទីបងក្រោយមកអូនសន្តានថាមិនដែរយំទៅអាដូចសន្តានហ៊ានសន្តានទៅអត់ហ៊ានមាត់តែដឹងហ្នឹងដឹងតែក្នុងចិត្តដឹងថាសូយចាំពីអាខ្ញុំជេរគេហ្នឹងនេះគេពមៀនណាមានខ្ញុំថាដូចមកតែខ្ញុំឃើញបរះហីថាឃើញគូបុកបោះបុកគូហើយចឹងរឿងហ្នឹងរឿងបុកគូមែនណាបាទហើយបុកគូមែនហ្នឹងទៅហើយនិយាយខ្មោចគាត់និមិត្តធ្វើគូវាមិនដឹងមិនអីមិនពេលហ្នឹងពេលដែលប្អូនបុកគោហ្នឹងដែលឃើញមនុស្សអង្គុយនៅលើឡានអាលើឡានហ្នឹងបាត់សិនឬក៏នៅនឹងដែរបាត់ហើយបាត់ហើយបាទបាត់ហើយជិះបែប3 400ម៉ែត្រហ្នឹងបានចាប់ដើម
កើតរឿងនឹងឡើងមកបាទអញ្ចឹងនៅពេលដែលបងអូនជួបហេតុការណ៍នឹងហើយគិតរៀងរៀងខ្លួនហើយបានបន្តដំណើរទៅដល់គោលដៅបាទចាឥឡូវរឿងនឹងចប់ហើយត្រូវហ្នឹងបងចប់មានរឿងអីបកស្រាយថានទៀតទេមានមួយរឿងទៀតនៅស្ទឹងហាវចាបាទស្ទឹងហាវយើងខាងតែនោះហ្នឹងសោមហ្នឹងចាអញ្ចឹងសូមអញ្ជើញចារឿងទី3កាលថ្ងៃមួយហ្នឹងខ្ញុំទៅកំពង់សោមទៅស្ទឹងហាវហ្នឹងទៅធ្វើការប៉ុន្តែក៏ឈានចូលទៅលេងមាក់ធေါ်គាត់នៅកាន់ឃ្លាំងភែងហ្នឹងឃ្លាំងភែងគេទុកចោលយូរហ៎តែម្ចាស់គេហ្នឹងគេចោលពួកគាត់នឹងមើលការខុសត្រូវហ្នឹងអញ្ចឹងហើយឃ្លាំងព្រៃហ្នឹងបើតាមឮគាត់និយាយវាហេតុការណ៍វាអ្នកស្លាប់ច្រើនហ្នឹងហើយយ៉ាងណាដែលខ្ញុំទៅហ្នឹងពេលល្ងាចនេះយើងហូបបាយហើយហូបបាយហើយហ្នឹងក៏នាំគ្នាចាក់បាសអីជាងរំតបត់សរិនហ្នឹងបាទហើយអាកាសធាតុពេលហ្នឹងដូចជាអត់មានខ្យល់ទេមែនទេប៉ុន្តែដៃគេបងយកអាដបូលយកតែមែនតើមែនខ្យល់ទេអត់មានខ្យល់ទេអត់មានខ្យល់ទេតែវាយកឲ្យដៃជ្រុងអាដៃ100 100ហ៎លុយយកហើយដល់គាត់ដល់តែគាត់ហ្នឹងគាត់ថាអូយើងហូបចុកជាងអត់ដាក់ឲ្យគេអត់ដាក់ឲ្យគេទេអត់ដាក់ឲ្យគេគេធ្វើបាបយើងហើយពេលយកមិនពេលព្រឹកទេណាពេលល្ងាចពេលល្ងាចណាបាទមកហើយ7 8ហ្នឹងយកហ្នឹងផ្អើលគេផ្អើលអីអត់ទេយំទៅមកបរិវេណនៅជា5 6នាក់ហ្នឹងគឺនៅជុំវិញហ្នឹងព្រោះមួយភ័យខ្លាចយំខ្លាចរត់ចូលបន្ទប់អស់វាអត់គួរតែដើរមានខ្យល់វាអត់ខ្យល់ទៀតបើមានខ្យល់វាអត់អីទេតែអត់មានខ្យល់មកវាគួរយកឲ្យដាច់វាប៉ុណ្ណឹងអីមុនហ្នឹងប្អូនថាកន្លែងហ្នឹងអ្នកស្លាប់ច្រើនអ្នកស្លាប់ច្រើនព្រោះអីអ្នកខ្លាចធ្លាក់ទៅលើអាស្តេនព្រៃហ្នឹងមកក៏ស្លាប់ដែរគាត់និយាយមកគាត់ថាងនៅកន្លែងហ្នឹងដេកថ្ងៃឡើងអីឃើញស្អស់ស្អស់មកមានគេធ្លាប់ប្រាប់អញ្ចឹងបាទអីសម្បីថាអាមុខបន្ទប់ដែលគាត់ដេកហ្នឹងខ្ញុំទៅដេកក្នុងបានមួយយប់ដែរក៏អាឡានឡង់សឺហ្នឹងវាមុខទុំវាឡង់សឺទៅចាស់ហើយយូរហើយបាទអញ្ចឹងរហូតដល់ថ្ងៃសិលពេញបងអីអីគឺឡានវាឆេះមកវាឆេះខ្លួនឯងមកវាឆេះរៀនហ្នឹងហើយឆេះតែពេលយប់ហ៎តែពេលយប់វាឆេះឆេះខ្លួនឯងហ្នឹងតែយប់មិនមែនទៅជួបផ្ទាល់ឬគាត់និយាយទេបាទបាទតែយើងទៅជួបផ្ទាល់ហ្នឹងអាយកនឹងបាទយកយករូបបោលបាទបើដែកມັນប៉ុណ្ណឹងវាទៅយកនិយាយថាយកនោះវាលក្ខណៈអង្គើទាំងអាគីនឹងអមរឬអត់ទេអឺបរិវេណមិននៅក្នុងផ្ទះអាយើងសាយាផ្ទះហ៎យើងធូរដូចរោងបាទដែកមមមវាយកដូចចឹងគាត់វាមិនយកខ្លាំងទេតែខ្យល់អត់មានអត់មានខ្យល់ទេវាមិនយកខ្លាំងវាយកអង្គើចឹងមកហើយអត់អ្នកដេករឹងអត់ដេកដែររឹងចូលលោនៅខាងក្នុងអត់ហៅគេផឹកគេយកទេអានឹងអត់ទីណាពួកឯងគេលោមានមិត្តភក្តិឯណាគេចង់បន្លាចមានមើលអង្គក្នុងឯគេនឹងអត់មានទេអត់មានទេបើអ្នកនឹងមានតែម៉ាអ្នកទាំងមួយអ្នកហ្នឹងបាទពួកជំការគ្នាយើងអាសាបន្លាចគ្នាឯងតាពួកនោះតាពួកបរទេសខ្លាចខ្មោចយងងវាបរទេសហ៎បាទក៏ខ្មែរនេះគេជន់ណាបាទស័កពេញខ្លួនមកតែខ្លាចខ្មោច
ពីថាមូលហេតុអីមិនខ្មោចយកដល់គេថាអូកន្លែងហ្នឹងពីមុនខ្មោចស្លាប់ច្រើនមានអ្នកសម្លាប់ខ្លួនច្រើនមានអ្នករត់ទៅលើអាគីហ្នឹងច្រើនវាហើយមានឡានចាស់ចតនៅក្រោមហ្នឹងទៅចាំរល់ថ្ងៃសិលប្រឆេះខ្លួនឯងថ្ងៃសិលវាមិនមែនថាឲ្យតាំងថ្ងៃសិលទេវាតាំងថ្ងៃគេពេញបរមីអញ្ចឹងមិនបងថានៅណាស្ទឹងត្រែងអឺស្ទឹងហាស្ទឹងហាបាទស្ទឹងហាយើងនៅខាងកំពង់សោមបាទបាទឃ្លាំងព្រៃគេទុកចោលអញ្ចឹងតែចាំគេជួនអ្នកមើលការគាត់ត្រូវអញ្ចឹងខ្លាចគេលួចដៃឬអីអញ្ចឹងហើយបងអ្នកឃើញមិនទៅញ៉ាំនៅកន្លែងមករោងម៉ាស៊ីនគេទុកចោលអញ្ចឹងម៉ាក់ធោះប៉ាធំគាត់នៅយាមនឹងអូគាត់នៅយាមបាទគាត់យាមនៅនឹងគាត់មើលការគាត់ត្រូវនឹងអញ្ចឹងហើយណាពេលដែលល្ងាចនោះគឺពួកខ្ញុំហូបបាយហើយហូបបាយហើយក៏ទៅថាំងហូបអីជួបគ្នាបន្តិចតួចហ្នឹងក៏ចាក់បត់សរិនយើងនេះបាទចាក់ស្ដាប់គឺប៉ាធំគាត់ឡើងរមក៏ឡើងរំលេងអីចឹងទៅអ្នកណាគេអង្គុយលេងអង្គុយទៅអ្នកក៏រំក៏ចាប់ដើមចាក់បត់សរិននឹងភ្លាមរូងអង្គើយបងរំដែរនោះបាទយុគគាត់តែយុគឲ្យភ្លាមជឿអ្នកនៅក្នុងនោះ5 6អ្នកគាត់មិនឃើញតបតែគាត់ទាំងមីងខ្ញុំទាំងម៉ាក់ធរខ្ញុំហើយនៅនឹងគាត់ឃើញក៏គាត់រត់ចូលក្នុងបន្ទប់យំបណ្ដោយហើយស្បីតែពួកម៉ាក់បាខ្ញុំនោះគាត់ជាខ្មែរនិកជនសាក់ពេញគោគាត់ខ្លាចដែរបាទហើយពួកយើងហើយដល់ហ្នឹងរយពួករត់ចុះតែគាត់ដឹងថាអូគាត់ផ្លិចដាក់ឲ្យគេផ្លិចឲ្យធូបផ្លិចអីចឹងគាត់ថាគាត់ឲ្យធូបនឹងហើយមកធូបបាត់វាយកមែនតើមិនភ័យមិនយើងនៅក្នុងព្រៃយកនឹងមិនយកតាមចង្វាក់ភ្លេងទេអត់ទេបើយកចឹងគឺយកហើយបើមានខ្យល់ក៏អស់ចឹងដែរតែបើអត់មានខ្យល់ទេអាកាសធាតុស្ងប់ស្ងាត់យើងមកចាជួបបងថាមានមិញដែលត្រូវជាប្រពន្ធពូនឹងរត់ចូលទៅក្នុងបន្ទប់យំបាទគាត់ឃើញអីអត់មិនគាត់យំនឹងគាត់ធ្លាប់ដឹងគាត់ធ្លាប់នៅនោះគាត់ដឹងតែយើងគាត់ដឹងដល់គាត់គាត់ឃើញពេលយូរនោះគាត់ដឹងរត់ចូលបន្ទប់យំមកដល់ហើយចាប់ប្អូនអត់រត់គេទេពេលហ្នឹងខ្ញុំអត់ដឹងរឿងបងដឹងតែយូរប៉ុន្តែអត់ដឹងថានៅនឹងវាមិនទេព្រមតែពេលគាត់និយាយទៅបងខ្ញុំភ័យដែរនឹងអាពេលភ្លាមនោះគឺអត់ដឹងអីទាំងអស់បាទគេរត់អស់អញ្ចឹងនៅរួមម្នាក់ឯងអត់ទេគេរត់តែស្រីគេរត់អ្នកដែលខ្លាចគេរត់ខ្ញុំនៅនឹងតែព្រោះនៅតែបាទគេយើងបិទភ័យបិទបាសហ្នឹងនឹងអង្គុយហ្នឹងក៏សួរគាត់ប្រាប់តាមណាស្ដីថាធ្លាប់មានអីចេះចោះនៅនឹងទៅហើយខ្ញុំឮតែអញ្ចឹងដេកនៅនឹងបានតែមួយយប់ដែរនោះអត់ហ៊ាននៅទៀតទេដេកក្នុងបាទកន្លែងហ្នឹងក្នុងរោងបាទព្រោះបន្ទប់បើគិតទៅវិញមកបន្ទប់ពីបុកដងនេះអ្នកដែលទៅញ៉ាំជាមួយបងដែលបងថានិកជនហ្នឹងក៏រត់ហ្នឹងក៏មានបោកមកគេងជាមួយបងវិញអត់យប់ឡើងគេងវិញខ្ញុំអូបាទពេលគាត់ឃើញហេតុការណ៍ហ្នឹងគាត់ចេញទៅក្រៅសិនឬក៏រត់ទៅចូលបន្ទប់ចូលរត់ចូលបន្ទប់មកបាទដល់តែស្ងប់ស្ងាត់ទៅបានហៅគាត់មកគាត់ចង់មកតែយប់ឡើងគាត់ខ្លួនភួយបាត់ដេកមានដល់ចូលដេកគាត់ខ្លួនភួយបាត់ហើយយើងនេះម៉ោង2អ្នកបងអូនខ្ញុំតាំងពីអ្នកដេកបានតែមកយប់ហ្នឹងស្អីឡើងទៅដេកទស្សនៈវិញអត់ហ៊ានហើយនឹងតែម៉ោង7អីមិនចេញទេស្ងាត់ជ្រាបមកចឹងមានតែប៉ុណ្្នឹងឯណោះបាទបងបាទអារឿងទី3ហ្នឹងខ្មោចយកសញ្ញាផ្ទះបាទសញ្ញារងញ៉ាប់ទៀតសញ្ញារងសញ្ញារងបាទតែតាមយោបល់ប្អូនយើងគួរតែជ្រោចអីដាក់អីឲ្យគេខ្លះដែររាល់ការហូបចុកកន្លែងនេះកន្លែងនោះពេលខ្លះដាក់ពេលខ្លះអត់អញ្ចឹងហើយតែចង់និយាយថាមានចំណុចអីត្រូវផ្ដាំផ្ញើទៅបងប្អូនយើងដែរទេកន្លែងហ្នឹងបាទគាត់ថាបើអាចជ្រោចគេបន្តិចទួចទៅអញ្ចឹងមកគេប្រកាន់កន្លែងខ្លះគេប្រកាន់ណាគេមិនប្រកាន់យើងបើថាទំលាប់ក៏ដាក់ទៅបើថាមិនទំលាប់ទេមិនចាប់បាច់ក៏ហ្មងបាទបាទព្រោះចាស់យើងអាសាអញ្ចឹងទូត្រាចាស់ក៏ធ្លាប់ដៃក៏ចេះជ្រោចទៅបាទស្បីខ្ញុំពេលខ្លះខ្ញុំហូបពេលខ្លះភ្លេចជ្រោចទៅខ្លះទៅអត់ទៅហ្នឹងហើយ
បាទចឹងអរគុណបងប្អូនណាដែលបានអញ្ជើញចូលរួមចាអរគុណច្រើនបងដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងចាបាទដូច្នេះកម្មវិធីយើងខ្ញុំសូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបាតុមវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដឹកដល់គេហាក់ថានភ្លាមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកប់ជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងថ្លោះក្រិចស្បឹកស្រពន់រមួលសាច់ដុំចុករសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជាដើមរ៉ាម៉ាឌីកាលាបរិតកោកម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដែកជាការពៀនអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីកគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពៀនបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្ទវហេតុផ្សេងផ្សេងដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ធម្មពលត្រៃគប់ដែកជាជាសកម្មរមណីយកម្មនៃបរិស្ថានមរតាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាដល់បងបាទចាជាចុងក្រោយតើបងមានពាក្យពេចន៍អ្វីប្រាំផ្ញើទៅកាន់ទស្សនិកជនក៏ដូចជាកម្មវិធីរាត្រីរន្ធត់ផងដែរចាជាចុងក្រោយខ្ញុំសូមដាក់ផ្ញើនឹងសូមជូនពរទៅដល់ពុកម្ដាយបងប្អូនដែលតែងតែនិយមគាំទ្រឬតាមដានកម្មវិធីរាត្រីរន្ធត់សូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើននិងសុខសប្បាយទូទាំងបានជារៀងរហូតបាទបាទសូមអរគុណបងប្អូនសាងទីថ្មីអរគុណបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននិយាយលោកតាមានសាច់រឿងរន្ធត់រន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំងឺផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media ចុះបាទចាប្រសិនជាពុកម៉ែបងប្អូនក៏ដូចជាម្ចាស់ផលិតផលសេវាកម្មនានាចាដែលត្រូវការដាក់បញ្ចូលជាមួយនឹងចា Sport ពាណិជ្ជកម្មចាសពផ្សាយផលិតផលចាបងប្អូនក៏ដូចជាម្ចាស់ Sport Dinia ម្ចាស់ផលិតផលនេះអាចតាក់ទងមកផេកដែរមិនមានទេបានចាកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនោចានាងខ្ញុំនៅនៅវិញសូមអរគុណសូមជម្រាបលាទ្រីត្រីសួស្តី